Belly ក្រឡេកមើលទៅ Lolita ជាប្រពន្ធថ្មោងថ្មីរបស់គេយ៉ាងសប្បាយចិត្តនាងស្អាតហើយ Belly មានមោទនភាពដែលគេអាចចាក់ចែងពីប្រទេសនៅលើកោះដ៏តូចមួយនៃព្រះរាជាណាចក្រ Tonga ហើយនាំប្រពន្ធទៅរស់នៅសហរដ្ឋអាមេរិក Lolita បានមើលទៅប្តីសង្ហាដោយសរសើរ Belly មានមាត់ធំតាមពិតទៅ Belly បានរៀបចំខ្លួនធ្វើជាតំណាងឲ្យប្រទេសមកពីកោះក្នុងនាមជាអ្នកលើកទម្ងន់នៅក្នុងកីឡាអូឡាំពិក Lolita មានអារម្មណ៍ថានៅជាមួយ Belly គឺមានសុវត្ថិភាពទោះបីជាមានអ្នកផ្សេងបានមកប្រមាណនាងពីចំណុចខ្សោយរបស់ Belly ក៏ដោយគាត់នោះគឺឆេឆៅឆាប់ខឹងពួកគេនឹងមានអនាគតដ៏ល្អជាមួយគ្នាកូនដំបងរបស់គេនឹងកើតនៅក្នុងឆ្នាំនេះក្រោយពី Lolita បានមករស់នៅក្នុងផ្ទះថ្មីរបស់គេ Belly បានត្រឡប់ទៅប្រទេសរបស់គេវិញដើម្បីវឹកហាត់បញ្ចប់សម្រាប់កីឡាអូឡាំពិករៀងរាល់ថ្ងៃគេតែងតែទៅកន្លែងហាត់ប្រាណដើម្បីហាត់បំពន់សាច់ដុំនៅជុំវិញ Belly មានសតាអ្នកលើកទម្ងន់ដែលសង្ឃឹមថានឹងបានទៅប្រកួតកីឡាករអូឡាំពិកដែរ Belly សំឡឹងមើលពួកគេយ៉ាងមមហើយបដិញ្ញាថានឹងខ្លាចទៅជាអ្នកឈ្នះនៅចុងបញ្ចប់នៃថ្ងៃមួយមនុស្សគ្រប់គ្នាបានទៅផ្ទះអស់នៅសល់តែ Belly និងអ្នកលើកទម្ងន់ម្នាក់ទៀតម្នាក់ប្រឹងលើកទម្ងន់ចុះឡើងបដិញ្ញាថាយកឈ្នះម្នាក់ទៀតឲ្យបានបុរសម្នាក់បាននិយាយថាខ្ញុំថាប្រពន្ធថ្មោងថ្មីអ្នកឯងអាចលើកទម្ងន់ធ្ងន់ជាងអ្នកឯងទៅទៀតពេលនោះស្រាប់តែ Belly ផ្ទុះកំហឹងយ៉ាងខ្លាំងគេតបមកវិញដោយពាក្យសាហាវហើយដើរបោះចំហៀនវែងវែងសំដៅទៅរកបុរសនោះតែមួយផ្លេតសោះបុរសទាំងពីរនាក់ក៏បោកចំបាប់គ្នា Belly វាយបុរសនោះហើយវាយទៀតមិនយូរប៉ុន្មានបុរសនោះក៏បោកទៅនឹងឥតការោ Belly នៅតែមិនឈប់វាយរហូតតតែបុរសនោះសន្លប់ពេលនោះ Belly ចាប់ដើមភ័យដែលគេបានធ្វើដូច្នោះគេក៏រត់គេចចេញពីបន្ទប់ចូលទៅក្នុងព្រៃនៃកោះតូចមួយនោះទៅមិនយូរប៉ុន្មានមានបុរសម្នាក់បានឃើញបុរសនោះដេកនៅលើឥដ្ឋស្ដោកក៏ប្រញាប់បញ្ជូនទៅមន្ទីរពេទ្យតែវាហួសពេលនឹងជួយបានហើយបុរសនោះក៏ស្លាប់ទៅមិនយូរប៉ុន្មានប៉ូលីសក៏រក Belly ឃើញហើយនាំបុរសម្នាក់ដែលខ្លាំងតាមពិតទៅជាអ្នកខ្សោយនេះទៅមន្ទីរឃុំឃាំងកីឡាអូឡាំពិកនៅតែមានទោះបីជាគ្មាន Belly ក៏ដោយប្រពន្ធគេនឹងសម្រាកូនប្រុសតែម្នាក់ឯងនៅឯប្រទេសគេដែលមិនមែនជាប្រទេសរបស់ខ្លួនដូចជា Belly មនុស្សភាគច្រើនមើលទៅអស្ចារ្យតែពីខាងក្រៅពួកគេអាចជាមនុស្សសង្ហាឬក៏ស្អាតជឿនលឿនឬអ្នកមានសម្បកក្រៅលក្ខភាពកំសោយនៅខាងក្នុងឲ្យតែជួបការលំបាកស្មុគស្មាញនោះធាតពិតនឹងត្រូវលាតត្រដាងអំពើបាបមិនអាចលាក់បាំងរហូតបានឡើយដោយជាពាក្យស្លោកមួយពោលថាដំរីស្លាប់កុំយកចង្អេរទៅបាំងយើងទាំងអស់គ្នាត្រូវយកចិត្តទុកដាក់សង្កេតមើលចិត្តរបស់ខ្លួនឯងដើម្បីឲ្យដឹងថាមានអ្វីដែលលាក់បាំងនៅក្នុងចិត្តភាពកំសោយមើលទៅហាក់ដូចជាតូចតាចអាចជាក្របពូជនៃបទអក្រក់ដល់អាក្រក់ឬក៏អំពើដែលធ្វើឲ្យឈឺចាប់អំនួតនិងភាពអាត្មានិយម
បានបំផ្លាញមនុស្សរាប់លានអ្នកបើយើងមិនស្គាល់ចិត្តខ្លួនឯងទេតើយើងអាចបង្ការមិនឲ្យមានការឈឺចាប់វេទនាបានដែរឬទេយើងត្រូវចំណាយពេលដើម្បីឲ្យស្គាល់ពីចំណុចខ្សោយនិងកែប្រែយើងគួរតែឲ្យពន្លឺនៃសេចក្តីពិតកុំចាប់ភាពងងឹតចេញសូម្បីតែមនុស្សដែលមានជំនឿសុខនិងសាសនាជាញឹកញាប់តែងតែលាក់បាំងអំពើបាបដែលគ្មាននរណាដឹងដែរព្រះយេស៊ូវជាគ្រូដែលមានចិត្តមេត្តាករុណាតែងតែដោះស្រាយជាមួយមនុស្សប្រភេទនោះអ៊ីស្រាអែលជាប្រទេសមួយដែលមានភក្តីភាពចំពោះបទគម្ពីរបុរាណមនុស្សខ្លះស្មោះនឹងជំនឿម្យ៉ាងវិញទៀតអ្នកដឹកនាំជាច្រើនខ្វល់ខ្វាយអំពីអំណាចដែលពួកគេបានទទួលចំពោះការបម្រើការងាររបស់គេហើយនឹងឱកាសឡើងតំណែងកិត្តិយសព្រះយេស៊ូវបានបង្រៀនមនុស្សធ្វើយ៉ាងណាឲ្យចិត្តនិងទង្វើរបស់ពួកគេទាំងពីរនោះល្អទ្រង់មានបន្ទូលទៅកាន់ពួកមេដឹកនាំសាសនាថាវេទនាដល់អ្នករាល់គ្នាពួកអាចារ្យនិងពួកផារីស៊ីជាមនុស្សកំពត់អើយត្បិតអ្នករាល់គ្នាលាងចានលាងថាសតែខាងក្រៅអាយខាងក្នុងវិញនោះពេញដោយអំពើប្លន់និងសេចក្តីហួសខ្នាតទេចូលលាងចានលាងថាសខាងក្នុងជាមុនដើម្បីឲ្យខាងក្រៅបានស្អាតដែរព្រះយេស៊ូវចង់ជួយពួកអ្នកដឹកនាំឲ្យដឹងពីក្តីអំណរនៃចិត្តបរិសុទ្ធតែពួកគេជាច្រើនមិនទទួលអំពើល្អនិងពាក្យទូន្មានរបស់ទ្រង់នោះទេពួកគេច្រណែននៅពេលដែលឃើញហ្វូងមនុស្សផ្ដុំគ្នាស្ដាប់ទ្រង់មេដឹកនាំសាសនាបានបង្រៀនមនុស្សដែលក្រីក្រនិងអ្នកឈឺថាពួកគេត្រូវបណ្ដាសាពីព្រះហើយសមនឹងឈឺចាប់វេទនានៅពេលពួកគេមើលព្រះយេស៊ូវព្យាបាលអ្នកជំងឺហើយនឹងលើកទឹកចិត្តអ្នកក្រីក្រពួកគេបែរជាខឹងវិញមេដឹកនាំសាសនាបានធ្វើពិធីបុណ្យជាច្រើនដើម្បីរក្សាខ្លួនឲ្យបរិសុទ្ធពួកគេខំធ្វើអ្វីដែលអាចធ្វើទៅបានតែមិនប៉ះពាល់មនុស្សមកពីសាសនាដទៃឬអ្នកណាម្នាក់ដែលគេគិតថាអាក្រក់ពួកគេស្អាតពីខាងក្រៅតែចិត្តរបស់ពួកគេកុហកប្រកាន់ពូជសាសន៍ម្យ៉ាងវិញទៀតព្រះយេស៊ូវរកមនុស្សណាដែលគេមិនខ្វល់ជាមួយដើម្បីបង្រៀនពួកគេពីផ្លូវដែលប្រសើរនៃជីវិតមេដឹកនាំសាសនាបានបារម្ភថាមនុស្សជាច្រើនបានជឿព្រះយេស៊ូវជាព្រះមេស៊ីជាព្រះដែលព្រះជាម្ចាស់បានបញ្ជូនមកព្រះយេស៊ូវហៅខ្លួនឯងថាព្រះរាជបុត្រានៃព្រះជាម្ចាស់និងថាទ្រង់មានព្រះជន្មរស់នៅរៀងរហូតមកហើយបានជាងមកសង្គ្រោះមនុស្សពីអំពើបាបរបស់ពួកគេការបង្រៀនដ៏ឆ្លាតវៃដែលមិនគួរឲ្យជឿរបស់ព្រះយេស៊ូវជីវិតបរិសុទ្ធនឹងអំណាចខាងការសំដាយភាពអស្ចារ្យបានផ្ដល់ជាផុសតាងថាទ្រង់មកពីព្រះតើពួកមេដឹកនាំសាសនានៅតែមិនបើកចិត្តចំហនិងមិនជឿដល់ទ្រង់ទៀតឡើយតើមានអ្វីកើតឡើងនៅពេលដែលមនុស្សមិនស្ដាប់មនសិការរបស់ខ្លួននិងដើរតាមអ្វីដែលត្រឹមត្រូវនោះចិត្តរបស់គេកាន់តែរឹងហើយអំពើបាបរបស់គេកាន់តែកើនឡើងកើនឡើងពេលវេលាកន្លងហួសទៅភាពច្រណែននិងកំហឹងចំពោះព្រះយេស៊ូវកាន់តែកើនឡើងក្នុងចំណោមពួកអ្នកដឹកនាំឆ្លងពេញប្រទេសមានពេលមួយ
មនុស្សមួយក្រុមខឹងខ្លាំងរហូតដល់ទៅរើសដុំថ្មគប់ទ្រង់បន្ទាប់មកទៀតពួកគេព្យាយាមរុញទ្រង់ទម្លាក់ចម្រាក់ភ្នំព្រះយេស៊ូវយាងចេញទៅដោយស្ងៀមស្ងាត់ដោយមានទេវតាការពារទ្រង់ពីមនុស្សដែលមិនចូលចិត្តទ្រង់សពថ្ងៃនេះមានមនុស្សជាច្រើនក៏ស៊ូបដូរចំពោះការគោរពសាសនាពេលដែលកំពុងតែភ្លេចមើលក្នុងចិត្តខ្លួនពីការប្រកាន់ពូជសាសន៍ការស្អប់ខ្ពើមនិងការលោភលន់យើងត្រូវចងចាំថាឲ្យពន្លឺនៃសេចក្តីពិតកំចាត់ភាពងងឹតចេញព្រះយេស៊ូវបានបន្តការងាររបស់ទ្រង់យ៉ាងស្ងៀមស្ងាត់នៅឯជនបទជាពិសេសទ្រង់ផ្ដោតទៅលើការវឹកហាត់សាវកទ្រង់ឲ្យបន្តការងាររបស់ទ្រង់ព្រះយេស៊ូវដឹងថាពេលវេលារបស់ទ្រង់នៅផែនដីនេះនៅសល់មិនយូរទេទ្រង់ក៏យកពួក12អ្នកមកមានបន្ទូលថាមើលយើងរាល់គ្នានឹងឡើងទៅឯក្រុងយេរូសាឡិមនោះគ្រប់សេចក្តីដែលពួកហោរាបានចែកទុកពីកូនមនុស្សនឹងបានសម្រេចពិតគេនឹងបញ្ជូនលោកទៅពួកសាសដទៃគេនឹងសោចំអកឲ្យថ្មេះតេះឌៀលហើយស្ដោះដាក់លោករួចកាលគេវាយនឹងរំពាត់ហើយនោះគេនឹងសម្លាប់លោកបងតែក្រោយ3ថ្ងៃមកលោកនឹងរស់ឡើងវិញសាវករបស់ព្រះយេស៊ូវតក់ស្លុតជាខ្លាំងពេលឮពាក្យទាំងនេះពួកគេអត់យល់ទេពួកគេរំពឹងគិតថានឹងនៅជាមួយព្រះយេស៊ូវឲ្យបានច្រើនឆ្នាំអ្នកខ្លះសង្ឃឹមថាទ្រង់នឹងខ្លាចទៅជាស្ដេចនៃប្រទេសរបស់គេហើយផ្ដួលរំលំនិងសងសឹកពួករ៉ូម៉ាំងដែលជាខ្មាំងសត្រូវរបស់ខ្លួនបន្ទាប់មកពួកគេសង្ឃឹមថាព្រះយេស៊ូវនឹងឲ្យដំណែងពួកគេជានាយករដ្ឋមន្ត្រីគ្រប់គ្រងទឹកដីព្រះយេស៊ូវបានបង្រៀនពួកគេពីវិធីសាស្ត្រផ្សេងៗទ្រង់បានបង្រៀនពួកគេឲ្យងាកចេញពីក្តីសំអប់កំហឹងនិងការសងសឹកព្រោះថាទាំងនេះគឺជាក្របពូជនៃឃាតករនឹងនាំឲ្យមានការឈឺចាប់វេទនាទ្រង់មានបន្ទូលថាចូលអ្នករាល់គ្នាស្រឡាញ់ពួកខ្មាំងសត្រូវហើយប្រព្រឹត្តល្អនឹងពួកអ្នកដែលស្អប់អ្នករាល់គ្នាវិញចូលឲ្យពរដល់អ្នកណាដែលគេប្រតិចផ្ដាសាអ្នកដែលអ្នករាល់គ្នាចង់ឲ្យគេប្រព្រឹត្តនឹងខ្លួនយ៉ាងណានោះត្រូវតែប្រព្រឹត្តនឹងគេយ៉ាងនោះដែរនេះគឺជាការបង្រៀនដ៏អស្ចារ្យបើសិនជាពិភពលោកទាំងមូលដើរតាមចំណេះប្រាជ្ញារបស់ព្រះយេស៊ូវនោះនឹងមានសង្គ្រាមឬអំពើកតកម្មទេតែសេចក្តីរបស់ព្រះយេស៊ូវនៅតែមិនអាចយល់ថាហេតុអ្វីបានជាព្រះយេស៊ូវយាងទៅកន្លែងដែលទ្រង់ទៅសង្កត់នោះអូខ្ញុំក៏ឆ្ងល់ដែរថាបើព្រះយេស៊ូវត្រូវដឹងមិនថាទ្រង់ចិត្តត្រូវគេធ្វើគត់ហើយនោះមិនដូចទ្រង់មិនយាងទៅតាមផ្លូវផ្សេងវិញនោះបើសិនជាយើងដឹងថាមាននរណាម្នាក់មានកម្រងសម្លាប់យើងនៅផ្ទះយើងច្បាស់ជារត់ទៅពួននៅកន្លែងណាមួយផ្សេងមិនខានព្រះយេស៊ូវមិនខ្លាចស្អីស្លាប់ទេទ្រង់បានមានបន្ទូលទៅពួកសាវករួចហើយថាខ្ញុំបានដាក់ជីវិតខ្ញុំចុះដើម្បីឲ្យខ្ញុំបានយកមកវិញគ្មានអ្នកណាដកជីវិតពីខ្ញុំបានទេគឺខ្ញុំដាក់ជីវិតខ្ញុំចុះដោយខ្លួនខ្ញុំឥឡូវយើងមើលវីដេអូនេះម្ដងទៀតដើម្បីឲ្យដឹងច្បាស់ពីការសុខចិត្តសុគតរបស់ព្រះយេស៊ូវសម្រាប់យើងគ្រប់គ្នាព្រះយេស៊ូវបានយាងចូលទីក្រុងយេរូសាឡិមហើយបានចាប់ផ្ដើមបង្រៀនដោយបើកចំហ
ពួកមេសាសនាក៏ចាប់ដើមរៀបគម្រោងចាប់ព្រះយេស៊ូវហើយធ្វើគុតទ្រង់ដោយមិនឲ្យវងមនុស្សដែលចូលចិត្តទ្រង់ដឹងឡើយពួកគេភ្ញាក់ផ្អើលហើយសប្បាយចិត្តនៅពេលដែលសាវករបស់ព្រះយេស៊ូវម្នាក់ឈ្មោះយូដាសបានមកហើយសុកចិត្តក្បត់ព្រះយេស៊ូវប្រគល់ទ្រង់ទៅក្នុងដៃរបស់ពួកគេយូដាសបានដើរតាមព្រះយេស៊ូវអស់រយៈពេល3ឆ្នាំមកហើយយូដាសបានមកក្បែរព្រះយេស៊ូវដោយសារតែទ្រង់មានអត្តចរិតល្អនិងអំណាចរបស់ទ្រង់តែគាត់មិនបានឲ្យព្រះកែប្រែគាត់នោះឡើយគាត់ដូចជាពេញដល់ភ្លឺមួយពេលមើលពីខាងក្រៅតែខាងក្នុងក៏ហ្វក់ជាញយញយគាត់តែងតែលួចលុយពីកាបូអំពើបាបបានរីកដុះដាលជាធំអំពើបាបនៃការលោភលន់នេះបានរីកដុះដាលធំឡើងធំឡើងរហូតតតែគាត់ដាច់ចិត្តក្បត់ព្រះយេស៊ូវព្រោះតែលុយ30សេនគាត់បានប្រាប់ពួកមេសាសនាថាព្រះយេស៊ូវនឹងយាងទៅសួនច្បារកេតសាម៉ានីបន្ទាប់មកទៀតនៅយប់នោះឯងនៅបន្ទប់តូចនៅជាន់ខាងលើព្រះយេស៊ូវបានជួបជុំសាវកទាំង12នាក់ដើម្បីញ៉ាំអាហារជុំគ្នាជាលើកចុងក្រោយពេលដែលពួកគេកំពុងតែញ៉ាំអាហារព្រះយេស៊ូវបានមានបន្ទូលថាបទគម្ពីរដែលថាអ្នកដែលបរិភោគនំប៉័ងជាមួយនឹងទូបង្គំនោះបានលើកកែងជើងទាស់នឹងទូបង្គំវិញពាក្យនោះត្រូវតែបានសម្រេចខ្ញុំប្រាប់អ្នករាល់គ្នាតាំងពីឥឡូវនេះមុនដែលការនោះកើតមកដើម្បីកាលណាបានកើតមកដល់នោះអ្នករាល់គ្នាបានជឿថាគឺខ្ញុំនេះហើយព្រះយេស៊ូវបានដឹងថាលោកយូដាសចិត្តក្បត់ទ្រង់ហើយតែទ្រង់មិនបានប្រាប់អ្នកផ្សេងឲ្យដឹងទេលោកយូដាសភ្ញាក់ផ្អើលមែនទែនដែលឃើញព្រះយេស៊ូវអាចមើលចិត្តគាត់ធ្លុះហើយដឹងពីផែនការគាត់ទៅទៀតតែទ្រង់នៅតែស្រឡាញ់ផ្ដល់ឱកាសឲ្យគាត់ងាកចេញពីអំពើបាបនៃការលោភលន់និងអំពើក្បត់គាត់ចិត្តចុះញោមនិងពន្លឺទៅហើយប៉ុន្តែបែររត់ទៅភាពងងឹតនៃយប់ទៅវិញព្រះយេស៊ូវទ្រង់ជ្រាបថាពួកសាវកច្បាស់ជាភ័យខ្លាចនៅពេលដែលពួកទាហានមករោចាប់ទ្រង់ព្រះយេស៊ូវបានប្រមានពួកគេយ៉ាងស្រទន់ពីអ្វីដែលហោរាបានទស្សន៍ទីតុកអ្នករកគ្នានឹងមានចិត្តរវិតចេញដោយព្រោះខ្ញុំត្បិតមានសក្តីចែងទុកមកថាអញនឹងវាយអ្នកគង្វាលហើយហ្វូងជៀមនឹងត្រូវខ្ចាត់ខ្ចាយទៅសាវករបស់ទ្រង់ម្នាក់ឈ្មោះថាពេត្រុសបានទូទ្រង់ថាទោះបើមនុស្សទាំងអស់នឹងរវិតចិត្តដោយព្រោះទ្រង់ក៏ដោយគង់តែទូបង្គំមិនដូច្នេះទេព្រះយេស៊ូវទ្រង់មានបន្ទូលទៅគាត់ថាខ្ញុំប្រាប់អ្នករកគ្នាជាប្រកបថានៅវេលាយប់នេះមុនដែលមានមន់រងាវនោះអ្នកនឹងប្រកាយ3ដងថាមិនស្គាល់ខ្ញុំពេត្រុសទូតបថាទូបាទូបង្គំត្រូវស្លាប់ជាមួយនឹងទ្រង់ក៏ដោយគង់តែមិនព្រមថាមិនស្គាល់ទ្រង់ឡើយហើយពួកសិស្សទាំងអស់ក៏ថាឡើងដូចគ្នាពួកសាវកក៏ដូចជាមនុស្សជាច្រើនដែរគឺច្បាស់ណាស់ថាពួកគេនឹងមិនធ្វើអ្វីដែលអាក្រក់ហួសហេតុពួកគេមិននឹកស្មានថាដោយសារតែភ័យខ្លាចធ្វើឲ្យពួកគេធ្លាក់ខ្លួនបោះបង់គ្រូដ៏ល្អរបស់គេចោលនោះទេព្រះយេស៊ូវបានដឹងតាំងពីមុនថានឹងមានរឿងអ្វីកើតឡើងតែទ្រង់នៅតែមានព្រះទ័យមេត្តាចំពោះពួកគេប្រកបណាស់យើងត្រូវការមិត្តដូចជាទ្រង់
ជាមិត្តដែលដឹងពីចំណុចខ្សោយរបស់យើងហើយនៅតែស្រឡាញ់និងយកចិត្តទុកដាក់ជួយដល់យើងទៀតផងពួកសាវកបានដើរតាមព្រះយេស៊ូវចេញទៅក្រៅទីក្រុងទៅកាន់សួនច្បារមួយស្ងាត់សួនច្បារនោះមានឈ្មោះថាកេតសាម៉ានីព្រះយេស៊ូវអធិដ្ឋានតែម្នាក់ឯងអង្វរជាមួយបិតានៃជីវិតសូមចម្រើនកម្លាំងដើម្បីទប់ទល់នឹងអ្វីដែលចិត្តនឹងកើតឡើងមិនយូរប៉ុន្មានភ្លើងភ្លឺផ្លេតភ្លឺផ្លេតពីចម្ងាយហើយទីបំផុតមានទីហ៊ានមួយវងដឹកនាំដោយមេដឹកនាំសាសនាបានមករកព្រះយេស៊ូវនៅទីកន្លែងស្ងាត់នោះព្រះគម្ពីរចែងថាព្រះយេស៊ូវទ្រង់ជ្រាបការទាំងអស់ដែលត្រូវមកដល់ទ្រង់បានជាទ្រង់យាងចេញទៅសួរគេថាតើអ្នកមករកអ្នកណាគេទូលឆ្លើយថារកយេស៊ូវជាអ្នកស្រុកណាសារ៉ែតព្រះយេស៊ូវមានបន្ទូលទៅគេថាគឺខ្ញុំនេះហើយពួកទីហ៊ានចូលមកភ្លាមដើម្បីចងព្រះហស្តទ្រង់សាវករបស់ទ្រង់ម្នាក់បានឆក់យកដាវហើយក្រវីវានៅពីមុខមនុស្សទាំងនោះគេបានកាត់ដាច់ត្រចៀកលោកម៉ាល់ខលជាបាវបំរើរបស់សម្ដេចសង្ឃម្នាក់តែព្រះយេស៊ូវមានបន្ទូលទៅថាចូលសោកដាវអ្នកទៅក្នុងស្រោមវិញទៅត្បិតអស់អ្នកដែលយកដាវនោះត្រូវស្លាប់ដោយដាវដែរតើអ្នកស្មានថាខ្ញុំមិនអាចនឹងសូមដល់ព្រះវរបិតាខ្ញុំឥឡូវដែលទ្រង់នឹងចាត់ពួកទេវតា12កងមកខ្ញុំជាមួយរំពេចទេឬអីបើយ៉ាងនោះធ្វើដូចម្តេចនឹងបានសម្រេចតាមគម្ពីរដែលថាត្រូវតែកើតមានដូច្នេះពួកទីហ៊ានបានចងព្រះយេស៊ូវយ៉ាងតឹងតែអស់ចាណាស់ទ្រង់អាចធ្វើឲ្យចំណងនោះរបូតទៅហើយយកព្រះហស្តទ្រង់ទៅពាល់ត្រចៀករបស់លោកម៉ាខលរឿងបានប្រាប់យើងថាត្រចៀកគាត់ក៏បានជាសះស្បើយភ្លាមនោះគឺជាសញ្ញានៃសេចក្តីមេត្តារបស់ព្រះយេស៊ូវចំពោះសត្រូវរបស់ទ្រង់ហើយនឹងអំណាចរបស់ទ្រង់តើសត្រូវរបស់ទ្រង់នឹងជឿហើយឈប់ធ្វើរឿងឆ្កួតឆ្កួតប្រឆាំងនឹងព្រះជាម្ចាស់ឬពួកទីហ៊ានស្ទាក់ស្ទើរក្នុងការប៉ះពាល់ឬក៏ចាប់ទ្រង់តែទីបំផុតដោយមិនឃើញទ្រង់ពងរត់គេចពួកគេក៏ចងទ្រង់ឡើងវិញហើយនាំទ្រង់យកទៅពួកសាវករត់យកតែរួចជីវិតពួកគេភ្លេចពាក្យសន្យាទាំងប៉ុន្មាននោះហើយដែលថានឹងមិនចាក់ចាញ់ពីទ្រង់ឡើយនៅខាងក្នុងទីក្រុងវិញអ្នកដឹកនាំសាសនាចាប់ផ្ដើមកាត់ក្តីភ្លាមតើគេរកកំហុសអ្វីបានជាមួយនឹងព្រះយេស៊ូវជីវិតរបស់ទ្រង់មានក្តីមេត្តានិងល្អឥតខ្ចោះទៅហើយពួកគេបានធ្វើទីបន្តក្លែងក្លាយពួកគេសួរសំណួរសើចចំអកនិងចោទប្រកាន់ព្រះយេស៊ូវក្នុងពេលនោះទ្រង់គង់នៅស្ងៀមមិនឆ្លើយតបអ្វីសោះនៅលើព្រះភ័ក្ត្រទ្រង់គ្មានបង្ហាញពីកំហឹងឬការស្អប់ឡើយទ្រង់មានព្រះទ័យចង់ឲ្យមនុស្សអាក្រក់ទាំងនេះកែប្រែចិត្តនិងទទួលយកសេចក្តីពិតចោសបត់នឹងព្រះដ៏មានព្រះជន្មរស់ចោសបើឯងជាព្រះគ្រីស្ទជាព្រះរាជបុត្រានៃព្រះមែននោះចូលប្រាប់យើងមកព្រះយេស៊ូវទ្រង់មានបន្ទូលទៅលោកថាត្រូវដូចលោកមានប្រសាសន៍ហើយមួយទៀតខ្ញុំប្រាប់អ្នករាល់គ្នាថាអំណះទៅមុខអ្នករាល់គ្នានឹងឃើញកូនមនុស្សអង្គុយនៅខាងស្ដាំនៃព្រះដ៏មានព្រះចេស្តា
ហើយទាំងមកលើពពកនៅលើមេឃផងនោះសម្ដេចសង្ឃក៏ហែកអើខ្លួនហើយនិយាយឡើងថាវាបានពោលពាក្យប្រមាថដល់ព្រះដូច្នេះតើយើងចាំបាច់ត្រូវការនឹងទីបន្ទាល់ណាថែមទៀតមើលអ្នករាល់គ្នាទើបនឹងឮពាក្យដែលវាប្រមាថនោះស្រាប់ហើយតើគិតយ៉ាងដូចម្ដេចអ្នកទាំងនោះឆ្លើយថាវាគួរស្លាប់ហើយគេក៏ស្ដោះដាក់ព្រះភ័ក្រហើយដាល់តបត្រង់មានអ្នកខ្លះទះត្រង់ទាំងទូលថាចូលទាយប្រាប់យើងចុះព្រះគ្រីស្ទអើយតើអ្នកណាបានវាយឯងពួកគេខឹងព្រោះព្រះសូមានបន្ទូថាត្រង់គឺជាព្រះរាជបុត្រានៃព្រះហើយនឹងយាងមកនៅក្នុងពពកជាមួយនឹងសិរីល្អដើម្បីកាត់ក្តីពិភពលោកទាំងមូលនៅពេលដែលពួកគេបានឃើញត្រង់មានជំនឿសុខហើយបរិសុទ្ធពួកគេភ័យខ្លាចពួកគេបាននឹកគិតទៅការអស្ចារ្យរបស់ត្រង់ប៉ុន្តែពួកគេកាន់តែស្អប់ហើយនឹងមិនកែប្រែឡើយអំពើបាបចំជាល្ងីល្ងើមែនដូចជាពាក្យស្លោកមួយបានពោលថាដាក់ដៃចូលទៅក្នុងមាត់ពស់វែកពេលដែលយើងចាប់ផ្ដើមឃើញពីសក្តីងងឹតរបស់យើងបើមិនបដិសេធនឹងពន្លឺមិនដឹងជាប្រសើរយ៉ាងណាទេហេតុអ្វីបានជាព្រះយេស៊ូវទទួលយកការធ្វើទុកទោសទាំងនោះហេតុអ្វីបានជាទ្រង់មិនប្រើអំណាចដើម្បីជៀសឲ្យផុតពីវាហេតុអ្វីបានជាទ្រង់គួរទទួលភាពអាប់យុនិងទារុណកម្មព្រះគម្ពីរចែងថាព្រោះព្រះយេស៊ូវដឹងថាការសគត់របស់ទ្រង់ជួយដល់ពិភពលោកទាំងមូលទ្រង់ធ្វើបែបហ្នឹងព្រោះទ្រង់មានក្តីមេត្តាករុណាចំពោះយើងដោយសារតែពួកមេសាសនាគ្មានអំណាចខាងនយោបាយដើម្បីកាត់ទោសប្រហារជីវិតព្រះយេស៊ូវពួកគេបានយកទ្រង់ទៅឲ្យលោកពីឡាតដែលជាអ្នកគ្រប់គ្រងរបស់ពួករ៉ូម៉ាំងនៅថ្ងៃសុក្រពេលព្រឹកព្រលឹមលោកពីឡាតបានពិនិត្យសង្កេតទ្រង់ហើយមិនអាចរកឃើញទោសកំហុសនៅក្នុងទ្រង់ឡើយតាមពិតការលោកកំពុងអង្គុយនៅក្នុងទីកាត់ក្តីនោះប្រពន្ធប្រើអ្នកបម្រើមកជម្រាបថាកុំឲ្យធ្វើអ្វីដល់មនុស្សសុចរិតនោះឡើយត្បិតនៅថ្ងៃនេះខ្ញុំបានយល់សុបិនកើតទុកជាច្រើនដោយព្រោះមនុស្សនោះលោកពីឡាតភ្ញាក់ផ្អើលដោយការយល់សុបិននិងដោយភាពស្ងប់ស្ងៀមនិងសក្តីថ្លៃថ្នូរនៃទឹកមុខរបស់ទ្រង់ដែលមិនគួរឲ្យជឿនោះលោកចង់ដោះលែងទ្រង់ឲ្យមានសេរីភាពតែដល់ពេលនេះពួកមេសាសនាបានបះបោរវងមនុស្សដែលតវ៉ាហើយពួកគេបានស្រែកថាឆ្កាងវាទៅឆ្កាងវាទៅលោកពីឡាតគួរតែស្ដាប់ការប្រមានរបស់ព្រះតាមការយល់សុបិនរបស់ប្រពន្ធគាត់តែគាត់ខ្លាចថាបើគាត់ប្រឆាំងនឹងបំណងរបស់មនុស្សគាត់នឹងបាត់បង់ដំណែងនិងអំណាចដូច្នេះលោកពីឡាតក៏បានថ្កោលទោសព្រះយេស៊ូវឲ្យសគត់យ៉ាងអយុត្តិធម៌ទោះបីជាគាត់រកឃើញថាទ្រង់គ្មានកំហុសក៏ដោយព្រះយេស៊ូវខំអត់ធ្មត់ទ្រាំទ្រនឹងការឈឺចាប់និងភាពអាម៉ាស់ព្រះយេស៊ូវប្រៀបបាននឹងថ្មដាមិនអាចធ្វើឲ្យក៏ក្រើកបានតែលោកពេត្រុសវិញដូចជាវិមានធ្វើពីខ្សាច់រហ័សរលុះទៅវិញក្រោយពីបានຕົកព្រះយេស៊ូវចោលនៅក្នុងសួនច្បារលោកពេត្រុសបានលបលួចមើលការកាត់ក្តីគាត់ចង់នៅក្បែរព្រះយេស៊ូវតែគាត់មិនចង់ឲ្យគេ
ាប់ខ្លួនដែរនោះទេមានមនុស្សម្នាក់ស្គាល់មុខគាត់ហើយបាននិយាយថាអ្នកមិនមែននៅជាមួយព្រះយេស៊ូវទេឬអីអ្នកខ្លះទៀតក៏ស្គាល់មុខគាត់ដែរហើយបានសួរគាត់ពីរឬបីដងដែរតែគាត់នៅតែកុហកថាខ្ញុំមិនស្គាល់ព្រះយេស៊ូវទេរំពេចនោះមន់ក៏រងាវឡើងនៅពេលនោះព្រះណែតព្រះយេស៊ូវនិងភ្នែកលោកពេត្រុសសម្លឹងចំគ្នាកាត់ទីធ្លាដែលមានអាគារព័ទ្ធជុំវិញលោកពេត្រុសដឹងថាគាត់បានប្រកែកនឹងព្រះយេស៊ូវ3ដងមុននឹងមន់រងាវដោយដែលព្រះយេស៊ូវបានទាយទុកមែនលោកពេត្រុសបានរត់គេចពីទីធ្លាទាំងស្ដាយទោះកំហុសនិងភៀបអាម៉ាស់ចប់ខ្លួនគាត់ដឹងថាភៀបគ្មានជំនឿរបស់គាត់ធ្វើឲ្យព្រះយេស៊ូវឈឺចាប់ជាងការស្ដោះទឹកមាត់និងវាយដំទ្រង់ទៅទៀតលោកពេត្រុសបានស្រែករោបិតានៃជីវិតឲ្យអភ័យទោសនិងសូមទ្រង់ឲ្យសម្អាតចិត្តរបស់គាត់ឲ្យបរិសុទ្ធនិងមានភាពស្មោះត្រង់ដូចជាព្រះយេស៊ូវនៅគ្រាដ៏ដែរនោះលោកយូដាក៏មានអារម្មណ៍ថាខ្លួនមានទោសដោយសារការក្បត់នឹងព្រះយេស៊ូវគាត់បានរត់ទៅរកអ្នកដឹកនាំសាសនាហើយស្រែកថាខ្ញុំបានក្បត់មនុស្សដែលគ្មានទោសលោកយូដាបានបោះលុយដែលគេជួលគាត់ទៅនឹងដីបន្ទាប់មកគាត់ក៏រត់ទៅទាំងយប់ទោះបើលោកយូដាមានអារម្មណ៍មិនល្អក៏ដោយគាត់ក៏មិនបានងាកទៅរកព្រះឲ្យជួយដែរតែគាត់បែរជាទៅចងកសម្លាប់ខ្លួនឯងវិញទាំងលោកពេត្រុសនិងលោកយូដាបានធ្វើអំពើបាបទាំងពីរនាក់ទទួលភាពអាម៉ាស់ខ្លាំងណាស់ប៉ុន្តែមានតែម្នាក់ទេដែលអាចគេចពីភាពអាម៉ាស់នោះបានក្រោយមកលោកពេត្រុសបានក្លាយទៅជាបុរសម្នាក់ដែលមានទឹកចិត្តក្លាហាននិងមានភាពជាអ្នកដឹកនាំសពថ្ងៃនេះនៅជុំវិញពិភពលោកមានមនុស្សរាប់ពាន់នាក់មានឈ្មោះថាពេត្រុសមានមនុស្សតិចតួចណាស់ដែលមានឈ្មោះថាយូដាឈ្មោះយូដាគឺតាក់ទងទៅនឹងការក្បត់យើងក៏ដូចគ្នាដែរអាចជ្រើសយកឈ្មោះល្អដោយទៅរកព្រះជាមួយនឹងអំពើបាបនិងភាពអាម៉ាស់នោះពួកគេនិយាយថាអ្នកអាចចន់លើដើមឈើដែលដួលតែកុំចន់លើមនុស្សដែលដួលយើងក៏អាចដឹងប្រកបថាបើយើងធ្លាក់ទៅក្នុងអំពើបាបហើយសូមព្រះឲ្យជួយយ៉ាងអស់ពីចិត្តទ្រង់នឹងមិនចន់លើយើងនោះឡើយតែទ្រង់នឹងរកជួយយើងឲ្យក្រោកឡើងវិញមានបុរសខ្វាក់ភ្នែកម្នាក់នៅក្នុងប្រទេសមួយក្នុងទ្វីបអាស៊ីគាត់ខំតស៊ូសុំទាននៅក្នុងទីផ្សាររាល់ថ្ងៃប្រពន្ធគាត់លក់ចំណីអាហារខ្លះនៅកន្លែងដូចគ្នាពួកគាត់ខំរកដើម្បីផ្គត់ផ្គង់ដល់កូនកូនទាំង8នាក់ថ្ងៃមួយកូនស្រីច្បងរបស់ពួកគាត់ឈ្មោះថាសូភីនៅផ្ទះមើលប្អូនប្អូនមានមិត្តរបស់នាងម្នាក់បានជិះម៉ូតូក៏ឈប់មិត្តនោះក៏ហៅឲ្យលឿនឡើងឲ្យលឿនឡើងម៉ាក់ឯងនៅឯផ្សារក៏ត្រូវការឯងនាងក៏ផ្ញើប្អូនប្អូនជាមួយនឹងអ្នកជិតខាងហើយក៏រត់ទៅនៅពេលពួកគេទៅជិតដល់ផ្សារមិត្តរបស់នាងបត់ម៉ូតូវ៉េវហើយតម្រង់ទៅជីទីក្រុងសូភីបានស្រែកសួរថាឯងកំពុងទៅណាហ្នឹងមិត្តនាងមិនឆ្លើយតែទីបំផុតក៏ឈប់ពួកមនុស្សប្រុសលោតចាញ់ពីឡានហើយចាប់សុភីរុញនាងបញ្ចូលទៅក្នុងឡានធំមួយមិត្តរបស់នាងក្បត់នាងហើយនាងត្រូវគេចាប់ចម្រិតពេលដែលឡាននោះកំពុងតែបោទៅតាមផ្លូវនាងភ័យខ្លាំងណាស់មិនដឹងថា
នឹងមានរឿងអីកើតឡើងចំពោះនាងនោះទេនៅគ្រាដដែលនោះមានមនុស្សម្នាក់បានឃើញគេចាប់ចម្រិតសុភាគាត់ក៏បានរត់ទៅប្រាប់ឪពុកដែលខ្វាក់របស់សុភាតើគាត់អាចធ្វើអ្វីបានដោយអស់សង្ឃឹមជាខ្លាំងគាត់ក៏បានងាកទៅរកណារិនជាមនុស្សតែម្នាក់គត់ដែលបានបង្ហាញក្តីមេត្តាករុណាពិតដល់គាត់ណារិនគឺជាអ្នកដឹកនាំក្រុមជំនុំគ្រីស្ទៀនមួយក្រុមនៅក្បែរនោះគាត់បានអង្វរតើអ្នកមានផ្លូវណាដែលអាចជួយបានទេណារិនបានយកលុយដែលខ្លួនមានបន្តិចបន្តួចហើយឡើងឡានដេញតាមគាត់ឲ្យឡាននោះដេញតាមតម្រង់ទៅជីដែនសង្ឃឹមថានឹងចាប់អ្នកចម្រិតនោះបាននៅកន្លែងប៉ូលីសត្រួតពិនិត្យណារិននិយាយរអ៊ូដាក់ខ្លួនឯងថាខ្ញុំមិនដឹងថានឹងជួយបានយ៉ាងណានោះទេតែគាត់ដឹងថាគាត់ត្រូវតែព្យាយាមសាកល្បងគ្រប់យ៉ាងដើម្បីជួយសុភាទោះបីត្រូវប្រថុយជីវិតក៏ដោយព្រះសូបានធ្វើច្រើនណាស់ដើម្បីគាត់គាត់ក៏ត្រូវធ្វើដូចគ្នាដើម្បីជួយដល់ក្មេងស្រីដែលជួបនឹងបញ្ហាអស់ចាមែនទែននៅទីបំផុតពួកគេតាមតាន់ឡានធំនោះពួកជនល្មើសខឹងតែក៏បារម្ភដែរពួកវាទាមទារលុយកាក់ដើម្បីដោះលែងនាងណារិនមានតិចតួចណាស់តែទីបំផុតសម្រាប់លុយតិចតួចនៅក្នុងកប៉ៅគាត់ក៏អាចលួសយកសុភាមកវិញបានការធ្វើដំណើរមកផ្ទះវិញសុភាអង្គុយភ័យញ័រសឹងតែមិនជឿនៅហេតុការណ៍ដែលកើតឡើងហើយនឹងការរួចខ្លួនយ៉ាងអស្ចារ្យនេះទេទីបំផុតពួកគេក៏បានមកដល់ផ្ទះសុភាលោតចុះពីឡាននិងរត់ទៅអោបពុកយ៉ាងរំភើបនិងសប្បាយរីករាយនាងបានមកដល់ផ្ទះដោយសុវត្ថិភាពវិញហើយរឿងនេះធ្វើឲ្យយើងមានការអស្ចារ្យព្រោះថានាងត្រូវបានសង្គ្រោះតាំងពីវេលាវាកាន់តែអស្ចារ្យទៅទៀតនោះគឺការចេះជួយនិងលើកទឹកចិត្តពីមិត្តរបស់ពួកគេចុះអំពីរឿងអស្ចារ្យដែលយើងបានអានពីសេចក្តីក្លាហានរបស់ព្រះយេស៊ូវនោះទ្រង់សុខចិត្តយាងចូលទីក្រុងជាកន្លែងដែលទ្រង់ដឹងថាការសុគតកំពុងតែរងចាំទ្រង់ក្លាហានប្រឈមមុខនឹងការកាត់ក្តីមិនត្រឹមត្រូវការសើចចំអកនិងការសុគតដោយព្យួរនៅលើឈើឆ្កាងទ្រង់មិនបានធ្វើខុសទេទ្រង់បរិសុទ្ធសូម្បីតែចៅវាយខេតរ៉ូម៉ាំងក៏បានប្រកាសដែរតែទ្រង់នៅតែទ្រាំនឹងការឈឺចាប់និងរងទុក្ខវេទនាដោយក្តីមេត្តាចំពោះអ្នកដែលជាប់នៅអំពើបាបនឹងការឈឺចាប់វេទនាហេតុអីពីព្រោះទ្រង់ស្រឡាញ់យើងពីព្រោះទ្រង់ដឹងថាគ្មានផ្លូវណាទៀតទេយើងត្រូវការមនុស្សណាម្នាក់ដែលបរិសុទ្ធដើម្បីសម្អាតខ្លួនយើងចេញពីអំពើអាក្រក់អត្តចរិតដ៏ល្អអស្ចារ្យរបស់ព្រះយេស៊ូវភ្លឺយ៉ាងចិញ្ចាចផ្ទុយពីភាពងងឹតងងល់នៃភាពសាហាវរបស់មនុស្សយើងអាចឲ្យពន្លឺនៃសេចក្តីពិតកំចាត់ភាពងងឹតចេញបិតានៃជីវិតមានគម្រោងនឹងសង្គ្រោះយើងពីអំណាចនៃអំពើបាបទ្រង់ចង់ស្វាគមន៍យើងឲ្យចូលទៅក្នុងវត្តមានដែលមានសុវត្ថិភាពដោយឲ្យយើងងាកចេញពីទុះកំហុសនិងភាពអាម៉ាស់របស់យើងចេញដូច្នេះហើយបានជាទ្រង់បញ្ជូនព្រះយេស៊ូវមកដើម្បីជួយសង្គ្រោះយើងនៅពេលដែលអ្នកបានឮអំពីប្រតិកម្មយ៉ាងអស្ចារ្យរបស់ព្រះយេស៊ូវចំពោះរឿងអយុត្តិធម៌តើវាធ្វើឲ្យអ្នកមានអារម្មណ៍យ៉ាងណាដែរវាមានភាពផ្ទុយគ្នាយ៉ាងធំរវាងអតចរិតស្លូតបូតរបស់ព្រះយេស៊ូវនិងអារម្មណ៍ដែលយើងតែងតែមាន
និងទង្វើដែលយើងធ្វើជាច្រើនដងមកហើយនៅពេលណាដែលយើងឈឺចាប់ដោយសារអ្នកណាម្នាក់យើងខឹងហើយពេញទៅដោយគំនុំសងសឹកព្រះជាម្ចាស់ចង់ជួយកែប្រែចរិតនិងចិនទ្រង់មានអំណាចដើម្បីធ្វើឲ្យចិត្តយើងបរិសុទ្ធពីរឿងទាំងនោះបើសិនជាយើងទូទ្រង់ពីអារម្មណ៍របស់យើងហើយសារភាពទៅទ្រង់ពីអំពើបាបរបស់យើងទ្រង់នឹងសម្អាតកំហឹងរបស់យើងចេញព្រះជាម្ចាស់អាចធ្វើឲ្យចិត្តរបស់យើងបានដូចជាព្រះយេស៊ូវដែលព្រះទ័យរបស់ទ្រង់ពេញទៅដោយព្រះទ័យសប្បុរសអត់ឱនទោសនិងអត់ធ្មត់តើអ្នកនឹងបោះមួយជំហានទៅមុខដើម្បីធ្វើបែបនោះបានទេនៅថ្ងៃនេះតើអ្នកចង់ឲ្យព្រះផ្លាស់ប្ដូរឬកែប្រែអ្វីនៅក្នុងចិត្តអ្នកដែរឬទេពួកមេដឹកនាំសាសនាលោកពីឡាតនិងយូដាសបានបដិសេធនៅពន្លឺនោះឈ្មោះរបស់ពួកគេគ្របដណ្ដប់ដោយភៀបអាម៉ាស់លោកពេត្រុសនិងមនុស្សជាច្រើនទៀតបានទទួលពន្លឺចូលទៅក្នុងចិត្តរបស់គេហើយចិត្តរបស់ពួកគេពេញទៅដោយសេចក្តីសុខសាន្តអ្នកក៏អាចធ្វើបានដូចគ្នាអ្នកអាចជ្រើសរើសធ្វើតាមគំរូល្អៗរបស់ព្រះយេស៊ូវនៅក្នុងជីវិតរបស់អ្នកបានដែរនេះគឺជាការលះបង់ជីវិតរបស់ព្រះយេស៊ូវសម្រាប់យើងគ្រប់គ្នាព្រះយេស៊ូវគឺជាពន្លឺនៃជីវិតត្រូវហើយដូច្នេះខ្ញុំនឹងសូមឲ្យបិតានៃជីវិតបង្ហាញខ្ញុំពីអំពើបាបរបស់ខ្ញុំហើយដាក់ពន្លឺរបស់ទ្រង់ជួសនៅត្រង់ណាដែលងឹតក្នុងចិត្តរបស់ខ្ញុំខ្ញុំនឹងលើកលែងទោសដល់ខ្មាំងដែលត្រូវរបស់ខ្ញុំហើយនឹងធ្វើអំពើល្អដល់អ្នកណាដែលធ្វើឲ្យខ្ញុំជឿចាប់ដូចដែលព្រះយេស៊ូវបានធ្វើចំពោះខ្មាំងដែលត្រូវរបស់ទ្រង់ដែរខ្ញុំក៏ជឿរើសធ្វើដូចជាសម្លាញ់ដែរអញ្ចឹងសូមយើងអស់គ្នាទីឋានដើម្បីសូមឲ្យព្រះធ្វើជាពន្លឺរបស់យើងទាំងអស់គ្នាអព្ភបេដានៃសេចក្តីស្រឡាញ់និងសប្បុរសសូមបើកចិត្តទូលបង្គំឲ្យស្គាល់សេចក្តីអត់ធ្មត់និងសេចក្តីស្រឡាញ់របស់ទ្រង់សូមជួយទូលបង្គំឲ្យចេះលើកលែងទោសឲ្យខ្មាំងសត្រូវដោយដែលព្រះយេស៊ូវបានលើកលែងទោសឲ្យខ្មាំងសត្រូវរបស់ទ្រង់ដែរសូមជួយទូលបង្គំផ្ដល់ក្តីសប្បុរសទៅដល់មនុស្សគ្រប់គ្នាសូមទ្រង់បំភ្លឺនៅក្នុងចិត្តទូលបង្គំដើម្បីបង្ហាញពីគំនិតនិងទង្វើខុសឆ្គងរបស់ទូលបង្គំសូមសម្អាតចិត្តទូលបង្គំឲ្យបានស្អាតពីកំហុសនិងអំពើមិនល្អហើយបំពេញទូបង្គំជាមួយក្តីអំណរនិងក្តីសុខសាន្តនៅក្នុងព្រះនាមព្រះយេស៊ូវអាមែន